ព្រះអង្គក៏បានសូមថ្វាយគុំព្រះអង្គថ្ងៃនេះថ្ងៃសុក្រទី22មីនា2019ប្រតិភូអឺរ៉ុបបានមកពិគ្រោះគ្នានឹងរដ្ឋាភិបាលខ្មែរពីរឿងបញ្ហា EBR ក្នុងពេលថ្មីៗនេះគណៈប្រតិភូបានមកដល់ស្រុកខ្មែរហើយប្រតិភូបានជួបនឹងសម្ដេចសខេងនិងលោកប្រាក់សខុនតើការជួបនេះបានលទ្ធផលអ្វីខ្លះបងសូមសម្រាប់បងរឿងនេះអាត្មាបានស្ដាប់បានដឹងព័ត៌មានខ្លះខ្លះការដែលជួបគ្នានេះប្រតិភូអរបជួបនឹងសម្ដេចសខេងនិងលោកប្រាក់សខុននឹងរឿងលំអិតយ៉ាងម៉េចគេមិនបានផ្សាយឲ្យយើងបានដឹងទេតាប៉ុន្តែយើងបានដឹងខ្លះមកគឺថាជួបនឹងសម្ដេចសខេងលោកមានប្រសាសន៍ថាស្រុកខ្មែរយើងការគោរពសិទ្ធិមនុស្សនិងរដ្ឋប្រជាធិបតេយ្យយើងបានធ្វើមករបស់យើងបានមកចំនួនដែរហើយប៉ុន្តែមិនតន់សពគ្រប់ទេណាកណាហើយយើងបានធ្វើហើយយើងនឹងប្រឹងប្រែងធ្វើតទៅទៀតណាអញ្ចឹងហើយតាមសម្ដីលោកសខេងឃើញថាយើងទទួលសារភាពថាយើងបានធ្វើហើយនឹងប្រឹងធ្វើតទៅទៀតណាមិនមែនថាយើងនឹងវាធ្វើបានចប់សពគ្រប់អីល្អឥតខ្ចោះអីនោះមិនមែនចឹងទេអាហ្នឹងជាការល្អម្យ៉ាងតាមអាត្មាយល់ណាណាហើយចំពោះលោកប្រាក់សុខុនលោកមានប្រសាសន៍ថាគណៈប្រតិភូអឺរ៉ុបនឹងគេបានស្នើសូមឲ្យដោះលែងលោកកឹមសុខាហើយលោកប្រាក់សុខុនបានឆ្លើយថារឿងនេះវាជារឿងរបស់តុលាការព្រោះថាមិនយើងចង់ធ្វើអីជាធ្វើបានតាមចិត្តយើងតាមសំណូមពររបស់យើងទេព្រោះថាលោកប្រាក់សុខុនមានប្រសាសន៍អញ្ចឹងក៏ជាការសំរុំសំរុំម្យ៉ាងដែរប៉ុន្តែបើយើងនឹកឲ្យវែងចំណឹងតិចទៅទៀតនឹកថាតុលាការក៏តុលាការបោះខ្មែរណាកណាហើយគណៈប្រតិភូមកពិគ្រោះប្រឹក្សាគ្នាក៏រឿងរបស់ខ្មែរខ្មែរហើយនេះតុលាការបោះខ្មែរបើសិនណាជាអ្វីដែលមានប្រយោជន៍ដល់ខ្មែរគួរនឹងយើងសម្របសម្រួលបានបត់បែកបានគួរតែគួរតែធ្វើណាបើយើងជឿថាហេអានេះបោះគេទេមួយរុញទៅមួយមួយរុញទៅមួយរុញទៅដើម្បីអីដើម្បីផលប្រយោជន៍ខ្មែរទេបើរុញទៅគ្រាន់តែថាឲ្យតែមានពាក្យរុញតែវាខូចផលប្រយោជន៍អាត្មាថាមិនសមគួររុញតែគួរតែរកផ្លូវដោះស្រាយបន្តខាងលោករដ្ឋមន្ត្រីមិនលើមានប្រសាអីទេណាគឺថាទីរឹករបស់តុលាការប៉ិនអាត្មាយល់ឃើញអញ្ចឹងហើយនេះរឿងល្អឥតល្អនឹងគេបាននិយាយគ្នាយ៉ាងម៉េចឬក៏នឹងធ្វើតទៅទៀតយ៉ាងម៉េចគេមិនបានផ្សាយអាត្មាអត់បានដឹងទេបងប្អូនចុះចំណាយខាងលោកប្រាក់សខុនវិញបងប្រាក់សខុនដោយអាត្មាជម្រាបវិញហើយក៏ថារឿងបោះតុលាការកណ្ដាច្បាស់បងកណ្ដានៅ
ជាមួយគ្នានឹងពេលគណៈបតភូតជួបលោកនាយករដ្ឋមន្ត្រីទៅទាំងពីរហ្នឹងសម្ដេចហ៊ុនសែនទៅលោកបានទៅជួបខាងកម្មកតោះតើលោកហ៊ុនសែនបានជួបគណៈបតភូដែរឬទេបងសម្រាប់ព័ត៌មានសម្ដេចហ៊ុនសែនលោកបានជួបឬមិនបានជួបអាត្មាមិនច្បាស់ទេតែរឿងមិនបានជួបប៉ុនរឿងថាគេសុំទៅជួបកណ្ដាគេសុំទៅជួបឬមិនសុំតាមអាត្មាស្ដាប់ទៅដូចជាទំនងថាគេសុំទៅជួបហើយមិនបានជួបតែអាត្មាមិនច្បាស់ទេប៉ុន្តែតាមសម្ដីរបស់សម្ដេចហ៊ុនសែនលោកមានប្រសាសន៍ថាគណៈប្រតិភូនឹងទៅថាឋានៈទៀបទេជួបតាតំលោកឧបនាយករដ្ឋមន្ត្រីសខេងតំលោករដ្ឋមន្ត្រីប្រសខុនអីហ្នឹងក៏ដូចជាគ្រប់គ្រាន់ដែរមិនចាំបាច់ជួបលោកទេគណៈបើតាមសម្ដីហ្នឹងគឺថាគេអត់បានជួបទេតែត្រង់គេបានសុំទៅជួបឬមិនបានសុំអាស្មាមិនដឹងទេណាមិនដឹងទេប៉ុន្តែចំពោះថាបើនិយាយអំពីរឿងយើងម្ចាស់ផ្ទះហើយគេជាគណៈប្រតិភូអឺរ៉ុបអាត្មាមិនគិតថាឋានៈទៀតឋានៈខ្ពស់ទេគេមកដើម្បីពិគ្រោះគ្នាដើម្បីខ្មែរបើយើងមានពេលណាគួរទៅជួបមានប្រយោជន៍ត្រូវទៅជួបតាមថាយល់ណាបាទដៃហ៊ុនសែនត្រូវទៅជួបប៉ុន្តែបើថាណាជាលោកគ្មានពេលទេអាហ្នឹងក៏ប្រាប់គេថាមិនមានពេលអីមិនក៏តាមលោកចុះប៉ុន្តែបើជួបគ្នាជឿថាល្អមានប្រយោជន៍តែបើយើងអាមេរិកប្រកាន់ថាតូចថាធំមិនអោយជួបអានឹងហាក់ដូចជាយើងមើលទៅរឿងតូចធំរំលងប្រយោជន៍របស់ខ្មែរយើងណាគួរយើងគិតដល់ប្រយោជន៍អារឿងប្រយោជន៍ធំនោះប្រយោជន៍ទេមិនរឿងតូចរឿងធំទេហើយមួយទៀតអ្នកមកតំណាងទៅបីអ្នកហ្នឹងមានកម្រិតទៀបក៏ឈ្មោះថាខ្ពស់ដែរព្រោះតំណាងរបស់គេណាហើយហ្នឹងគួរតែជួបហើយបើតែណាជារឿងថាតាមចរិយាសម្ដាប់ធ្នាប់របស់យើងម្ចាស់ផ្ទះបើសិនជាគេសុំជួបកណាគួរតែឲ្យគេជួបលើកលែងតែគ្មានពេលបណ្ដាស្ថាប័នស្ដាប់មើលទៅសម្ដេចហ៊ុនសែនដូចសម្ដីមិនសូវព្រោះពេលហ្នឹងកណាពេលបែរតែពេលទៅជួបកម្មករដូចជានិយាយនឹងហាក់ដូចថាគ្មានចេតនាងាកទៅរកគ្នាអីបន្តិចសោះណានិយាយបើដូចយើងថាកម្រោះកម្រើចំពោះភ្ញៀវមកលេងផ្ទះយើងអញ្ចឹងគេកំពុងសម្មតណ្ដាក់តំណងលោកទៅឡប់ទៅជាមានប្រសាសន៍និយាយជាមួយពួកកម្មករថាអូគេអនុគ្រោះពន្ធយើងក៏មិនបានទៅជាអ្នកមានដោយសារអញ្ចឹងណាហើយបើគេមិនអនុគ្រោះយើងក៏មិនអត់បាយងប់អាពាក្យអញ្ចឹងអ្នកធំមិនគួរប្រយ័ត្នទេពេលនេះយើងកំពុងរស់ផ្លូវសុខសប្បាយជាអ្នកគ្នាលោកផ្លូវចម្រើនទាំងអស់គ្នាតើបានទេមែនលោកផ្លូវវិញទេហើយមកអ្នកធំយើងទៅជាមានប្រសាអញ្ចឹងបើសិនណាជាគេអនុគ្រោះទៅវាមិនទៅជាអ្នកមានទេប៉ុន្តែធូរទៅទឹកនោះណាយើងគិតមើលឲ្យមែនទេណាកុំជាអាដាត់អត់ស្មីចេះថាទៅដាត់អត់ឆ្អឹងចេះថាទៅអានឹងអត់បានទេបើគេអនុគ្រោះធូរទៅទឹកណាមួយឆ្នាំជិត1000លានហើយដល់អឺរ៉ុបទាំងអាមេរិកណាហើយ1000លានហ្នឹងមិនប៉ុនលានរៀលទេណាប៉ុនដុល្លារណាយើងងាយរកណាហើយ
ហើយមិនមែនបានអនុគ្រោះប្រាក់ទេបានមិត្តភាពបានមិត្តភាពគ្នាហើយបានស្អីស្អីគ្នាទៅទៀតច្រើនណាដែលយើងចេះរស់នៅជាមួយគ្នានេះហើយនេះមកនិយាយលេងលេងសើចសើចទាំងអត់បានទេហើយយើងបើគេមិនអនុគ្រោះថាយើងងប់មិនងប់ទេទៅស៊ីស្មៅហ៎មិនងប់ថយទៅដូចប្រពន្ធអញ្ចឹងហ៎ហើយសុខឥឡូវគេលឿនមកថាកំជួយគេទៅបោះអស់យើងថយទៅក្រោយវិញអញ្ចឹងហើយយកពាក្យអញ្ចឹងអញ្ចឹងមកនិយាយអាត្មាថាអត់អត់ទំនងទេណាស៊ូនៅស្ងៀមទុកឲ្យគេនិយាយការរបស់យើងបានជួបហើយដឹងទៅនិយាយដូចជាពាក្យឌឺម្ដងបើឈឺអីចឹងមិនសមគួរសោះសមគួរសោះចឹងហើយតម្លៃហ៊ុនសែននឹងគួរថាគួរគិតខ្លួនឯងយើងច្រើនដល់បន្ទោសគេថាហេគេមិនចេះមិនដឹងធ្វើដាក់ធំមិនកើតចុះខ្លួនយើងដាក់ធំហ្នឹងវាថាវាសុខកើតហើយវាពេញបរិបូរណ៍ត្រឹមត្រូវអត់ខ្ចោះទេហើយអាប្រហោងចន្លោះរបស់យើងច្រើនណាស់ណាបន្តិចទេណាហើយដូចនេះហើយមិនគួរមានប្រសាសន៍អញ្ចឹងទេហើយបណ្ឌិតធំនិយាយទៅមិនមែនទស្សនៈធំនិយាយទេណាបដាមកដល់យើងទាំងអស់គ្នាពុទ្ធៈធំរបស់ណារបស់ខ្មែរបណ្ឌិតធំខ្មែរនិយាយល្អយើងក៏រីកបុកជាមួយគ្នាដែរបណ្ឌិតធំនិយាយប្រទេសបដាចំពោះគេគេអត់មកតបអីទេបើយើងមិនថ្លៃធ្នូទៅក៏ទេណាកុំនឹកឃើញចង់និយាយចង់ថាចឹងអាត្មាអត់គំត្រទេបើតើទៅគិតឲ្យមែនតើរឿងហ្នឹងបើតាមពិតយើងគួរថាធ្វើមិនឲ្យបានសុខសប្បាយជានេះបើតាមយោបល់អាត្មាណាជួយជំរុញទៅគណាចាំតាមតំណងនៃព្រះអង្គមានពុទ្ធកាមិញហ្នឹងសម្តេចហ៊ុនសែនមិនថយក្រោយទេបងណាអាត្មាបើតាមអាត្មាមើលនិស័យដៃហ៊ុនសែនមកយូរហើយបែបប្របាក់កែនោះនេះរឹងណាមែនណាប៉ុន្តែអាត្មាមិនចង់ពាក្យថាមិនថយក្រោយអញ្ចឹងហេតុអីបានអាត្មាថាអញ្ចឹងបានថាមិនចង់ប្រើគឺទុកពេលហ្នឹងឲ្យសម្ដេចលោកគិតមកវិញកាយលោកនឹកឃើញថាប្រយោជន៍ជាតិលោកនឹងវិលមករស់វិញបានជាចេតថាទុកឱកាសហ្នឹងមិនថាលោកមិនមកទេណាប៉ុន្តែបើតាមើលសពថ្ងៃហ្នឹងបែបដូចឲ្យលោកចង់បោលពង្រោះហ្នឹងណាបងប្អូនចង់ទៅនោះបងលោកនិយាយនឹងដូចជារោគសោកខេងលោកមានប្រសាសន៍ថាខ្មែរយើងមិនទៅតែមកខាងទេព្រោះបានមេរៀនមកចានហើយដែលផ្អៀងទៅណាមកខាងនឹងទៅរោគគុំនេះទៅរោគលោកស្រីអីមកខាងនឹងវាមិនចំណេញទេមានដើរទៅកដាលមិត្តភាពជាមួយគេទាំងអស់គ្នាដូចថៃគេធ្លាប់ធ្វើអញ្ចឹងណាប៉ុន្តែសម្ដេចហ៊ុនសែនដូចជារោគពេញចិត្តបោះចោលមកខាងទៅពេញចិត្តរោគរោបាយតារោគបាយតាកិច្ចហ្មងប៉ុន្តែមាននិយាយថាបើប៉ុន្តែស្អីដល់រោគនិយាយទៅគឺថាកិច្ចពីអាមេរិកកាំងឃើញទេសំបីថាយើងធ្វើវឹកហាត់កងតបអីដែលបានຕົកបានចម្រោះសម្រួលហើយលុបចោលអស់ទៅធ្វើជាមួយចិត្តជាមួយអ្នកក្ហមអីណាស្វោស្វាយទៅហាក់ដូចគាត់មិនងាកក្រោយទៅសោះហើយដល់មករឿងហ្នឹងគាត់និយាយហើយនិយាយទៀតនិយាយហើយនិយាយទៀតថាម៉េចថាបើគេស្រួលខ្ញុំបើគេស្រួលខ្ញុំមិនអោយខ្ញុំស្រួលគេម៉េចណាអាគេស្រួលនឹងពោះក្ដោងគេវាត្រូវគេកំពុងតបក្ដោងមកលើយើងហើយឃើញយើងកំពុងតែតសល់ក្បាលរកគេប្រយោជន៍គេវាត្រូវណាពេលហ្នឹងយើងដឹងនេះបានប្រយោជន៍អីទេណាមកហើយបានយើងទៅពឹងគេដល់ពេលឲ្យប្រយោជន៍ទៅគេហ្នឹងគេក៏សម្រួលដើម្បី
យកប្រយោជន៍គេបើយើងទៅតាក់ទងគេយើងទៅខ្ចីលុយគេឲ្យហើយមិនមែនខ្ចីលុយបានទេណាយើងឲ្យឱកាសដល់គេបើកឱកាសដល់គេទន្ទឹកសន្ធប់ដូចយើងឮថាបើកខងកំពុងសោមណាអវិនិយោគជាមួយចិនថ្ងៃក្រោយទៅជាក្រុមចិនបើកអីណាកោះកុងបើកអីរហូតដល់ឮថាមានកងទ័ពថាមិនមែនទេហើយដីសម្បត្តិរាប់រាប់ម៉ឺនសែនលានគីឡូម៉ែត្រហ្នឹងតើចិនគេបានប្រយោជន៍តិចណាស់បើគេធូរយើងពេលហ្នឹងគេបានតិចណាស់គាត់ថាសោកថ្ងៃហ្នឹងមិនទាន់បានអីច្រើនផងណាមិនទាន់បានអីច្រើនផងបើសិនដល់របស់នឹងនៅក្នុងកណ្ដាប់ដៃគេដូចជាយើងនឹកយើងស្មានមែនតើចិនបានតិចណាហេតុហ្នឹងរឿងអ្វីដែលគេធូរយើងហ្នឹងគេថោកថាធូរប្រយោជន៍គេបានពេលហ្នឹងហើយឱកាសគេពេលហ្នឹងហើយបើថាត្រូវចាស់លុយចាស់អីមកដើម្បីប្រយោជន៍គេគេយកពេលហ្នឹងឲ្យបានពួកយើងកំពុងតែត្រូវការគេកំពុងតែបើកឱកាសឲ្យគេលោកលោកទៅយល់អញ្ចឹងហើយយើងមិននឹកអញ្ចឹងចេះតែចិនគេធូរខ្ញុំខ្ញុំទៅឲ្យធូរខ្ញុំធូរធូរដល់ហើយចប់ខ្នោះគេចប់ច្បាក់គេអស់ទៅយើងមិនគិតគិតផងថាតែអត់ស្រួលទេដូច្នេះរឿងហ្នឹងតាមវាមិនទាន់ទៅយើងត្រូវតែគិតត្រឡប់មកវិញសម្ដេចហ៊ុនសែនហ្នឹងក៏ត្រូវត្រឡប់វិញកុំយើងយកឈ្នះយកចាញ់យកមេណាស់អីយកមកដាក់ចឹងអត់ស្រួលទេណាអត់ស្រួលទេអាស្វាយល់ឃើញចឹងសិនណាត្រូវតែគិតមែនទេក្នុងករណីដែលគេបរទេសគេត្រូវក្តោហើយយើងចុះអន់ភាពកម្លាំងចឹងតើរាជខ្មែរនៅសុខចិត្តបដោយឲ្យលោកហ៊ុនសែនដឹកនាំតទៅយ៉ាងវិជ្ជាអឺរាជខ្មែរយើងពេលបបាក់និយាយណាវាខ្លាចបាក់ស្បាតហ្នឹងចាប៉ុន្តែបាក់ស្បាតពីដើមមកបាក់ស្បាតខ្លះទៅហើយប៉ុន្តែកុំឲ្យបាក់ពេកឥឡូវយើងស្វាយនេះទៅហើយដឹងខុសដឹងត្រូវរៀនសូត្រក៏ច្រើនដាប់ក៏ច្រើនគេផ្សាយពេញពិភពលោកហើយនៅបាក់ស្បាតពេកដល់ណាការខុសត្រូវនិយាយគ្នាទៅណានិយាយគ្នាទៅតើយើងធ្វើម៉េចយើងមិនមែនទៅលីកបិតផ្កាក់រកកំភ្លើងអីទៅអត់ទេប៉ុន្តែនិយាយមាត់ត្រូវនិយាយគ្នាខ្លះណានិយាយពាក្យសម្ដីនិយាយគ្នាខ្លះសូមឲ្យសម្ដេចនឹងគិតថាម៉េចវិលមកវិញឲ្យយើងស្ដាប់លោកលោកស្ដាប់យើងហើយលោកក៏បើកសិទ្ធិឲ្យយើងនិយាយបានខ្លះផងស្រុកទាំងអស់គ្នាហើយចេះតែថាអានាំយើងតែងទួចយើងចេះត្រាំបាននាំយើងទៅខ្ញុំចិនខ្ញុំយួនទៅកើតទេណាណាអាស្មាតាមជាបោះផាទេពេលនឹងបើសិនណាយើងលុងខ្លួនទៅទៅជាមួយចិនខ្ចីប្រាក់ចិនបើកឱកាសឲ្យចិនឲ្យយួនចូលស្រុកពេលហ្នឹងយើងអាស្មាថាថាងាប់បើតាមជាបោះស្មាអត់មានឱកាសរើខ្លួនក៏ប៉ុណ្ណឹងពិបាកនិយាយទៅហើយបើសិនណាយើងចូលទៅលុងខ្លួនទៅបន្តិចចិនគេថាទេត្រូវយកកំពង់ផែនឹង99ឆ្នាំហើយយកកោះកងនឹងផងយកអីផងហើយយកនឹងគេថាជាផងយួនក៏មិនមែនគេឲ្យចិនយកទេដែរក៏ដែរតែពេលយើងជាប់គាត់នឹងណាប៉ុន្តែគេគាត់នឹងមិនមកប៉ុណ្ណឹងដូច្នេះយើងប្រមូលគ្នាទៅរកកន្លែងកន្លែងងាប់នឹងអាស្មាថាអត់ល្អទេត្រូវតែហ៊ាននិយាយហើយបពាជាជននឹងក៏ត្រូវតែហ៊ាននិយាយដោយតម្លៃតខេងហ្នឹងណាព្រោះតម្លៃតខេងហ្នឹងក៏ខ្មែរដែរហើយក៏នៅបពាជាជនដែរបពាជាជននឹងគេចង់មានឈ្មោះតែនៅខ្មែរសុខសប្បាយហើយមិនក៏ចេះឲ្យហ៊ុនសែនធ្វើណាស់អីចឹងណាបើហ៊ុនសែនធ្វើទៅឲ្យគេថាផងទៅឲ្យគេមានសិទ្ធិនិយាយបានផងទៅណាហើយចេះកំដៅគេបើកមួយងើបមួយចាប់មួយងើបពីរចាប់ពីរចឹង
ហើយថាគេយល់ព្រមវាអត់កើតទេអត់កើតទេអត្មាថាអត់អត់ល្អទេទៅតែនិយាយគ្នាទៅតែនិយាយគ្នាហើយបើយើងមិននិយាយទៅយកសុខតែមិននិយាយដល់ពេលវាជ្រុលទៅជ្រុលមួយដបងលើកទួងពីរដូចលាវយ៉ាងហ្នឹងហ៎ហើយបន្ទោសដល់ណាយើងមិនប្រមាទក៏បពាជាជនអ្នកឯងក៏ប្រមាទក៏រាជខ្មែរទូទាំងប្រទេសក៏ប្រមាទក៏សម្ដេចសង្ឃក៏ប្រមាទក៏បកូនណាក៏ប្រមាទក៏បើប្រមាទក៏ដល់សុខវត្តដាក់ទៅស្លាប់ទាំងអស់គ្នាទាំងអស់គ្នាណាតើនិយាយគ្នាអីក៏និយាយមិនបានគិតសម្រាប់គ្នាឯងមិនហ្នឹងណាខ្លាចដល់ដល់ហេតុលែងនិយាយគ្នាសោះអញ្ចឹងអត់ថាអត់ត្រូវទេអត់ត្រូវទេទីតាមយោបល់ស្មោះត្រូវតែនិយាយបើថាយើងទុកឱកាសឲ្យសម្ដេចលោកត្រឡប់ហើយមនុស្សមិនត្រឡប់យើងត្រូវតែនិយាយឲ្យធ្ងន់ក៏ណាបើយើងមិនមែនរកកភ្លើងណាទៅនិយាយគ្នាខ្វាំងទៅគ្នានេះបើនិយាយពាក្យនិយាយសម្ដីហ្នឹងណាក៏ណានិយាយអូមែនទេទៅអានឹងបាទស្មោះយល់ឃើញថាអញ្ចឹងមិនត្រូវនៅស្ងៀមទេទាំងអស់គ្នាណាទាំងបកូនណាប្រទេសវងសាណវងទាំងឯកឧត្តមរដ្ឋមន្ត្រីមេតបកូនតបឯណាហ្នឹងរាជបជាទាំងអស់សម្ដេចសង្ឃអីហ្នឹងត្រូវនិយាយគ្នាហើយទុកឲ្យទៅទៅលាវទៅទុកឲ្យទៅចាមទៅថាបានសុខណាបានសន្តិភាពណាអត់ធន់ណាហីអត់ធន់អីចឹងណាយើងនិយាយទៅមើលបើសម្ដេចហ៊ុនសែនមិនចេះស្ដាប់អត់ឃើញក៏ចាប់ដាក់គុកទៅមើលដាក់អស់ប្រមាណទៅបើចាប់ហើយលើកទៀតរកគុកដាក់បានទេក៏ដល់សពថ្ងៃហ្នឹងពេញគុកទៅហើយក៏ចាប់អរណាជួអភិញ្ញានិកឆានោះហើយអាចចាប់ហើយមិនកាត់ទោសនោះសពថ្ងៃហ្នឹងដូចថាជាង30000ហើយឬថាអញ្ចឹង30000 300000ហ្នឹងប្រកាសឲ្យមុន30000ហ្នឹងហើយអា30000ហ្នឹងអាមិនអាដេញដេញទួតន់ដិតមែនតើនោះប្រហែលជា9000ជាងទេអាប្រមាណទៀតសពតែមិនកាត់ទោសចាំគេយកដាក់ភួរហើយនៅនឹងចុះពេញតាគុកកឡុងពុំណែនគុកនោះហើយបើសិនណាចាប់អ្នកងើបឡើងនឹងយកដាក់គុកទៀតយកទៅបើអត់ងើបទាំងអស់គ្នាខ្លាងើបតបថាមិនងើបមិនងើបឈ្លោះកាន់កភ្លើងកាន់ដបងនេះងើបតបថាបើចាប់ចាប់ទៅឥឡូវបដ້ອຍឲ្យសម្ដេចហ៊ុនសែនងាកទៅរចិនពឹងចិនអត់ត្រូវទេដូចសម្ដេចថោកឃើញលោកថាអញ្ចឹងខ្លាណាទៅតែដល់កដាលចិនក៏ពឹងអាមេរិកកាំងអឺរ៉ុបអីក៏ពឹងដែរណាបាទថាអញ្ចឹងអឺរឿងហ្នឹងបើសម្ដេចហ៊ុនសែននោះនៅតែរឹងទៅរកចិនក៏ណាមិនព្យាយាមសម្របសម្រួលហើយតាមពួកអឺអឺរ៉ុបគេដំណាក់ទំនងទេអត់ថាយើងខុសធំខាតធំក៏ណាខាតធំណាហើយចេះតែយករឿងអីមកឧបសគ្គថាស្អីណាគេរំលោភមកលើអធិបតេយ្យភាពឯករាជ្យចេះតែថាខ្លួនឯងដែលថាមិនចង់តាក់ទងគ្នាតាមពិតមានណាគេរំលោភអាការនៃកិច្ចព្រមព្រៀងហ្នឹងនៅក្នុងច្បាប់អន្តរជាតិនៅក្នុងច្បាប់អង្គការសហប្រជាជាតិគេធ្វើជាមួយប្រទេសណាក៏គេធ្វើប៉ុណ្ណឹងដែរឲ្យតែយើងគោរពសិទ្ធិមនុស្សណាឲ្យតែយើងមានលទ្ធិប្រជាធិបតេយ្យគោរពកម្មច្បាប់កម្មកអីត្រឹមត្រូវទៅតែប៉ុណ្ណឹងដែរមានអ្នកគេមករំលោភឯករាជ្យអធិបតេយ្យភាពយើងប៉ុន្តែយើងចេះតែយកអានឹងមកកំឡាកំឡាឈ្នះឯងថាគេមករំលោភកុំយកឯករាជ្យទៅដូរអីតាអនុគ្រោះនិយាយចឹងអត់ត្រូវនិយាយគាត់បោកប្រាស់គ្នាឯងទេអានឹងអត់ត្រូវទេអត់ត្រូវទេដូច្នេះគួរតែ
វិលមកវិញសម្រាប់នឹងហើយបើលោកវិលមកវិញយើងសាធុក៏ដែរបើបងវិលលោកមិនវិលវិញត្រូវតែងើបឡើងអស់គ្នាសុំតបាណាងើបឡើងសុំតបាមិនងើបឡើងទៅធ្វើខ្វាំងទៅសោយណាលីកភ្លើងលីដាវណាមកទេតបាទៀមទាទៅអស់គ្នាឡើងឲ្យធ្វើបើយើងទៀមទាទាំងអស់គ្នាជឿថាសម្ដេចហ៊ុនសែនលោកក៏កែប្រែបងកែប្រែដែរបើឲ្យងើបទាំងអស់គ្នាលោកសោកគេយ៉ាងងើបមកមួយគ្នាណាទៀមទាកុំឲ្យទៅកុំឲ្យទៅរកផ្លូវងាប់បើដឹងថាងាប់ឲ្យទៅទៅអីហ្នឹងអាត្មាគិតថាអញ្ចឹងអាត្មាយល់អញ្ចឹងបើគេក៏យល់អញ្ចឹងដូចអាត្មាដែរមិនមែនតែអាត្មាម្នាក់ឯងទេចឹងជាបញ្ចប់ភាគទី1ក្នុងពេលនេះខ្ញុំកាលណាសូមអរគុណព្រះអង្គដែលបានណែនាំយើងខ្ញុំឲ្យនឹករលឹកស្រុកនិងមានគំនិតជួយស្រុកផងសូមថ្វាយគុំអឺ